thằng đôi chú. Nên phải chạy cái tên kia đó. Ô, chết sợ. Nên vào ấy rồi. Chạy cái tên kia ta mới đi anh ơi. Anh đi ăn nên chạy cái tên. Ngập à. 15 mét, 14 mét nó ngập rồi. Chạy. À mặt đau biết bao nhiêu mét? អូមកដល់មកម៉ែអូនេះតណវិញតណវិញម៉ែក្តៅទៅទៅវិញណាបានម៉ែដែរមកម៉ែមកដល់មកម៉ែมาดม10กิโลมาดม10กิโลเลือกจ่อให้บะนี่หัดประดาลบ่บักตะเลือกนะเลือกตานี้ก็สัจล้างสะอาดได้1ឆ្នាំให้ข้าน้องตําสลาเลยครับเตี้ยโอนไหนน่ะบันดังอ๋อจ้ะนี่อังโกจ้ะโตจ้ะนี่ปูบ่าๆก็ญาติเรียนโตๆตั้งปีខ្ញុំរៀននៅនេះតាំងពី93 94គិតមើលយ៉ាវាអានេះអង្គលមុនខ្ចប់ជុះបាក់តានៅខាងនោះសាលានោះវាខាត់សាលាឈើទៅខ្ចល់វាបាក់ប៉ិនវារើ14ម៉ែត្រ14ម៉ែត្រអូហើយមកទៀតទៅលេងឡើងខ្ញុំតែឆ្ងល់ដែរមិញតែគេដកល្មិចមកគេចាប់ទីដកដែរយកគ្រឹះអានេះស្ទង់បាតស្ទង់បាតដកអត់ទេបាទមកពូពូមកបើដាក់ទឹកចូលជ្រាបទេទៅលឿនហ្នឹងទេបានមានទឹកក្រោមជ្រាបពីលើទៅក្រោមហ្នឹងដកលឿនហ្នឹងអត់ដល់ចៃតែ
មេនៃណាបាទមេនៃណាមេតោះមិនអអានេះក្រុមហ៊ុនអីគេបពុបពុមកខ្ញុំអាធឿនអានោះវាខាងបុកគ្រឹះដែររត់ដឹងអីរត់ដឹងតែខ្លាចវាខ្លាចរត់ចាំមិនតឹងឡើយអូនោះបាទឃើញអាប្រហែលដើមមុនដូចបានអានោះខ្លាចជាងគេហ៎អោបាក់លេខបាន5ម៉ែត្រហើយ1ម៉ែត្រដល់នេះប្រាំម៉ែត្របូ15ម៉ែត្រគេស្ទង់គេសិក្សាពីគ្រឹះណែគ្រឹះត្រូវបូមិចមិចក្រុមអាលើកមុនអានោះអាខាងនោះដូចគ្នាប៉ុណ្្នឹងគេមកវើមកស្ទង់ដូចគ្នាគួរ3ទៅ1ហូតយកតែខ្ញុំគួរតែក្រោម15ម៉ែត្រនេះគេបូមិច15ម៉ែត្រនោះឧបករណ៍បូគេអូខេលើអានោះមកដុំវា10គីឡូអាតូចខាងនេះមកដឹក10គីឡូលើតែ3 4ដងងាប់មនុស្សដើមមកម៉ែដើមមកម៉ែកណាត់កណាត់ចូលអត់ដៃទេចូល
chùa chùa thân cư cư đại nè đại nè bì buồn bốn bốn mùi bần bầy bần bầy bột bắt rồi nó bạ ấy à đó là hơi mà đó là trào ô có hả nâu tật nâu với nâu tật khăn nồng nữa có lại à lấy mà sờ đọc thì 4 6 8 10 12 14 4 12
16 ដល់16ដល់16តង់